អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកំរောមានណាស់បើទោះចិត្តផ្លូវគ្នាក៏ពិតមែនប៉ុន្តែអ្នកនាងសឹមសូលីកានៅតែទៅសួរសុកទុកអតីតស្វាមីក្រៃតទួលបានសមាជិកថ្មីពិធីករណីក្នុងទ្រទួបាយ័នមួយរូបនេះបានធ្វើឲ្យមហាជនក៏សរសើរម្ដងហើយម្ដងទៀតដែលបានខើញគ្រូសា ក្រ ாய் របស់អ្នកទាំងពីរបានពិសារអាហារពេលល្ងាចជុំគ្នានឹងបានចូលកៅអូគ្នាពពពេញទៅដោយសុភមង្គលទីផងសូមបញ្ជាក់ផងដែរថាទូបីជាដំណាក់ទំនងរបស់ពិធីការនេះដល់ប្របិឈ្មោះអ្នកនាងសឹមសូលីកាននិងអតីតស្វាមីត្រូវបានបញ្ចាំនិងមានគ្រូសាថ្មីរៀងខ្លួនហើយក្តីក៏ពួកគេនៅតែបន្តរាប់អានគ្នាដូចបងប្អូន ជាស្ដែងកាលពីពេលថ្មីៗនេះតារាស្រីរូបនេះបានបង្ខំរូបថតប៉ុនមានសัญลักษณ์នឹងបានចូលរំអបអសាតោដែលភរិយាក្រ័យរបស់អតីតស្វាមីនាងបានសម្រើកូនដោយក្តីស្បាយចិត្តញុយញឹមរំភើបអបអប្រៀបបាននឹងគ្រូសាតែមួយតែម្ដងក្រោយពីបានខើញរូបនេះតារាស្រីរូបនេះទទួលបានការកោតសរសើរពីសំណាក់មហាជនចំពោះការរាប់អានគ្នារវាងអតីតស្វាមី ព្រោះទោះបីពួកគេមានគ្រូសារៀងរៀងខ្លួនក៏ដោយពិតជាគំរូមួយគូអោយក្រុមដែលនៅតែរាប់អានគ្នាបែបនេះហើយកម្រមានខ្លាំងណាស់គ្រូសាមួយចំនួនប្រសិនបើបែកបាក់គ្នាហើយគឺតែងតែមើលមុខគ្នាមិនចំចាអ្នកនាងស៊ឹមសូលីកាគឺពិតជាទទួលបានការសរសើរខ្លាំងមែនតើពីសំណាក់មហាជន ដោយសារតែនៅតែមានទំនាក់ទំនងល្អជាមួយនឹងអតីតស្វាមីដោយរាប់អានគ្នាដូចជាបងប្អូនអ្វីដែលពិសេសនោះអតីតស្វាមីទទួលបានសម្マイជកថ្មីមួយរំគាត់ទៅសួរសុខទុក្ខដោយធម្មតាដែលគំររងនឹងមានគ្រូសាដែលបែកបាក់គ្នាហើយនៅតែធ្វើទង្វើបែបនេះណាចាអរគុណណាស់បងប្អូនទាំងអស់គ្នាតាកទងនឹងពួរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា